អូបងអត់ជាប់ synchronize ទេទេ ដាក់ sleep mode ផងដែរ អា sleep mode ធម្មតា បងធ្វើអីគេណាបង បាទ ធ្វើអីគេ នេះ ដឹង កំតេស្តតង់បងព្រោះគាត់ប្រើគ្រឿង Di2 អញ្ចឹងចង់ដឹងថាគាត់ប្រើ sleep mode អត់ប្រើ synchronize shift អូគ្រឿង Di2 អីឮថាគ្រឿង Di2 មានបច្ចេកវិទ្យាច្រើនណា បាទនិយាយទៅគេមាន option ឲ្យយើងកំណត់ច្រើននៅក្នុង E2 ហ្នឹងហើយ អូចុះធ្វើម៉េចបើសិនជាភ្ញៀវយើងអីក៏ចង់ដឹងថាគាត់ចង់របៀបអឺកំណត់ synchronize shift អីដូចបងអីចឹងគាត់ធ្វើត្រូវម៉េចហ៎ អឺបើសិនជាយើងនិយាយចឹងក៏ពិបាកដែរចង់ចង់ថាចង់បង្កើតស្អីមួយដើម្បីចែករំលែកឲ្យគាត់ចឹងណាដើម្បីថាសម្រាប់បងបងដែលគាត់ប្រើគ្រឿង Di2 ហើយអឺថាធ្វើម៉េចដើម្បីអាចគាត់ប្រើគ្រឿង Di2 នឹងអស់ពីសមត្ថភាពចឹងហើយបានថាពងភាសាជាមួយបងថាអឺគួរតែបង្កើតអីមួយអត់ដើម្បីអឺចែករំលែកព័ត៌មានទាំងអស់ហ្នឹងដល់ជូនជូនដល់បងបងបាទហើយអញ្ចឹងចង់សួរថាបើសិនជាពួកយើងបង្កើតកន្លែងមួយសម្រាប់ចែករំលែកចំណេះដឹងតាក់ទងគ្រឿង Di2 ហ្នឹងតើបងបងគ្រប់គ្រងអត់អញ្ចឹងសម្រាប់បងបងដែលគាត់ប្រើគ្រឿង Di2 ហើយអ្នកដែលចង់ upgrade ឡើងគ្រឿង Di2 បាទ។